ផ្ទាល់ចាញ់ហ្មងបងថ្លៃខ្ញុំធ្វើខ្លួនឯងហឹម ខតថាឃ្លានផ្អកគឺថាហោះមកពីស្ពឺហ្មងធម្មជាតិពិតពិតធ្វើខ្លួនឯងដោយស្នាដៃប្អូនថ្លៃខ្ញុំខ្ញុំខយកវាមកដល់ដាក់ខ្ទឹមសខ្ទឹមក្រហមស្ករសបន្តិចហើយប៊ីចេងបន្តិចគឺខ្ញុំដាក់ចំហុយហ្មងអ្វីដែលអត់អត់បានគឺម្ទេសដាក់ឲ្យច្រើនច្រើនឲ្យវាហិលណាខ្ញុំយកវាទៅចំហុយ30នាទី ទៅខ្ញុំរៀងពិបាកហ្មងឲ្យតែឃ្លានជ្រក់អារបៀបជ្រក់ស្លឹកចេថាវជ្រក់ចេថាវអីហ្នឹងព្រោះចេថាវនៅស្រុកហ្នឹងគឺម៉ាក់ក្មេកខ្ញុំប៉ាក្មេកខ្ញុំគាត់ដាំខ្លួនឯងប្អូនថ្លៃខ្ញុំអីហ៎គាត់តែថាខ្ញុំឃ្លានគឺគាត់ជ្រក់ផ្ញើពីនោះមកហើយភាកច្រើនខ្ញុំញ៉ាំជ្រក់គឺធ្វើផ្ទាល់ដៃផ្ទាល់ដៃហ្មងម៉ាក់ក្មេកប្អូនថ្លៃនិយាយថាឲ្យតែហាសុកចិត្តវិចផ្ញើមកពីស្ពឺអ្វីដែលសំខាន់ជួនកាលវិចមកបែកខូចខាតអីក៏មានដែរសំបីពងទាក៏ផ្ញើមកពីស្ពឺដែរដោយសារពងទាស្រែនៅនោះចិញ្ចឹមទាខ្លួនឯងណាគេដែលមើលខ្ញុំតាំងពីមុខអាក្រក់រហូតដល់មុខខ្ញុំមុខស្អាតមកកុំទុកមុខចោលមកម៉ូចរ៉ៃស៊ីងហើយស្តុកថ្មីកំប៉ុងធំជាងមុនទៀតហើយមើលអានេះមុខពីមុនណាអូយឡើងគួរឲ្យខ្លាចមកកែប្រែទាំងអស់គ្នាកុំទុកចោលបងបងដើម្បីភាពជឿជាក់យើងខ្លួនឯង។